ប្រទេសកម្ពុជាគឺជាប្រទេសមួយដែលធ្លាប់មានអរិយធម៌រុងរឿងកាលពីអតីតកាលដោយមានមហាក្សត្រខ្មែរនាសម័យអង្គរបានកសាងប្រាសាទបុរាណនិងហេដ្ឋារចនាសម្ព័ន្ធជាច្រើនដើម្បីឧទ្ទិសដល់សាសនានិងជាប្រយោជន៍ដល់សង្គមជាតិនៅពេលនោះដែរការបង្កើតរាជធានីថ្មីៗក៏បានធ្វើឡើងជាបន្តបន្ទាប់ជាក់ស្ដែងដូនតាខ្មែរយើងបានកសាងប្រាសាទនិងសំណង់ជាច្រើនដែលបន្សល់ទុករហូតមកដល់សព្វថ្ងៃនេះមានប្រាសាទតូចធំប្រកបទៅដោយក្បូរក្បាច់រចនាល្អឥតខ្ចោះក្នុងនោះក៏មានប្រាសាទជាច្រើននៅក្នុងរមណីយដ្ឋានកោះកេរដែរទោះជាមានអាយុកាលជាច្រើនសតវត្សមកហើយក៏ដោយក៏នៅតែរឹងមាំបងប្អូនមិនត្រឹមតែប៉ុណ្ណោះទេសំណង់ប្រាសាទនៅក្នុងតំបន់អង្គរវត្តនិងប្រាសាទព្រះវិហារក៏ត្រូវបានដាក់បញ្ចូលទៅក្នុងសម្បត្តិបេតិកភណ្ឌវប្បធម៌ពិភពលោកដែរទាំងអស់នេះហើយដែលធ្វើឲ្យសាធារណជនជាតិនិងអន្តរជាតិស្គាល់ប្រទេសកម្ពុជាកាន់តែច្រើនឡើងហើយនៅពេលថ្មីៗនេះដែរគឺនៅថ្ងៃទី17ខែកញ្ញាឆ្នាំ2023ប្រទេសកម្ពុជាក៏បានដាក់បញ្ចូលរមណីយដ្ឋានកោះកេរទៅជាសម្បត្តិបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ផងដែរជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងឡាយដោយបានសន្យានៅក្នុងវីដេអូមុន Admin Earthstyle នឹងនាំបងប្អូនទៅទស្សនាក្រុមប្រាសាទកោះកេរជាបន្តទៀតបន្ទាប់ពីបានទស្សនាប្រាសាទតូចៗដូចជាប្រាសាទ5ប្រាសាទនាងខ្មៅប្រាសាទស្នឹងប្រាសាទបាឡាំងជើងរួចមកថ្មនេះមេឃរៀងក្តៅបន្តិចហើយបងប្អូនប៉ុន្តែទោះជាយ៉ាងណាក៏មិនឲ្យរំលងហួសដែរព្រោះមកដល់តំបន់រមណីយដ្ឋាននេះហើយបងប្អូនមុននឹងយើងទៅដល់ប្រាសាទប្រាង្គយើងត្រូវដើរឆ្លងកាត់ប្រាសាទមួយដែលគេហៅថាប្រាសាទក្រហមជាប្រាសាទដែលសាងសង់អំពីថ្មដុតប្រាសាទនេះមានរូបរាងនៅស្អាតបន្ទាប់ពីកយគុណប្រាសាទក្រហមរួចហើយយើងត្រូវដើរឆ្លងកាត់ប្រាសាទធំដែលមានប្រាង្គមើលទៅគឺទ្រុឌទ្រោមខ្លាំងមែនតែនហើយមានថ្មប្រាសាទធ្លាក់រាយប៉ាយងាកទៅសសរត្រេតត្រោតអមទៅដោយស្រះទឹកចំនួន2នៅសងខាងប្រាសាទធំធ្វើអំពីថ្មភក់ដើរឆ្លងផុតប្រាសាទធំយើងនឹងឃើញប្រាសាទប្រាង្គដែលយើងតែងតែហៅថាប្រាសាទកោះកេរនេះឯងប្រាសាទនេះមាន7ថ្នាក់រាងដូចពីរ៉ាមីតមានកម្ពស់រហូតដល់ទៅ35ម៉ែត្រហើយធ្វើអំពីថ្មភក់បើយើងនិយាយពីចម្លាក់វិញសពថ្ងៃគឺនៅសេសសល់តិចតួចមែនតែនប្រាសាទប្រាង្គក៏សាងឡើងតាំងពីសម័យបុរាណគឺទុកសម្រាប់គោរពបូជាតាមលទ្ធិព្រហ្មញ្ញសាសនាប្រាសាទនេះមានជណ្ដើរឡើងតែមួយទេបងប្អូនហើយចោតខ្លាំងមែនតែនសពថ្ងៃជណ្ដើរនេះត្រូវបានបិទលែងឲ្យឡើងចុះទៀតហើយត្រូវបានសាងសង់ជណ្ដើរឈើសម្រាប់ឲ្យភ្ញៀវទេសចរឡើងចុះជំនួសវិញសប្តាហ៍ថ្ងៃមានភ្ញៀវជាតិនិងអន្តរជាតិចេញចូលទៅទស្សនាប្រាសាទនេះជាហូរហែអត់ដាច់នៅពេលដែលយើងឡើងទៅដល់កំពូលលើប្រាសាទដែលមានកម្ពស់ខ្ពស់ផុតចុងឈើមើលទៅឆ្ងាយសុទ្ធតែព្រៃឈើព័ទ្ធជុំវិញឃើញតែចុងលំចម្រុះពណ៌បងប្អូនបើមើលមកកំពូលប្រាសាទវិញគឺបាក់បែកអស់ហើយនៅចំកណ្ដាលកំពូលមានរូងមួយចុះទៅក្រោមមើលទៅរាងជ្រៅដែរយើងមិនអាចប៉ាន់ស្មានថាមានជម្រៅប្រមាណម៉ែត្រទេបើតាមការនិយាយតគ្នារបស់អ្នកស្រុកនៅជុំវិញថាកាលពីដើមឡើយនៅលើកំពូលប្រាសាទនេះគឺមានតម្កល់សីវលឹង្គមួយយ៉ាងធំដែលសប្តាហ៍ថ្ងៃអ្នកខ្លះថាសីវលឹង្គនេះត្រូវបានធ្លាក់បាក់ចុះទៅក្រោមតែអ្នកខ្លះទៀតក៏ថាសីវលឹង្គនេះត្រូវបានគេយកទៅតម្កល់នៅលើឯភ្នំបូកខេត្តសៀមរាបឯណោះបងប្អូនបើយើងពិនិត្យទៅលើរូបចម្លាក់ថ្មីត្បិតតែជញ្ជាំងប្រាសាទត្រូវដួលរលំហើយក៏ដោយប៉ុន្តែនៅមានសេសសល់នៅចម្លាក់ខ្លះដែលយើងអាចមើលស្គាល់បានថាជារូបតោដែលមើលទៅគឺមានអំណាចអស្ចារ្យគួររំលឹកផងដែរថាការរៀបចំរាជធានីកោះកេរដែលមានឈ្មោះដើមថារាជធានីលិង្គបរៈរបស់ព្រះបាទជ័យវរ្ម័នទី4នេះគឺប្រៀបបីដូចជាមហាទេវស្ថានដ៏ពិសិដ្ឋសមនឹងព្រះមហាឫទ្ធានុភាពរបស់ព្រះអង្គក្នុងនាមជាស្ដេចចក្រវាឡត្រួតត្រាលើចក្រភពខ្មែរដ៏ធំបន្ទាប់ពីព្រះបាទឥសាវរ្ម័នទី2ដែលសោយទីវង្គតនៅឆ្នាំ925បងប្អូនបើតាមសិលាចារឹកជាច្រើនជាតឹកតាងបានបង្ហាញថាព្រះបាទជ័យវរ្ម័នទី4បានប្រកាន់ប្រតិបត្តិតាមព្រហ្មញ្ញសាសនានិកាយសិវនិយមដូច្នេះហើយប្រាសាទប្រាង្គឬក៏ប្រាសាទធំត្រូវបានស្ថាបនាឡើងដើម្បីឧទ្ទិសថ្វាយដល់ព្រះសិវៈឬក៏ព្រះឥសូរដែលតំណាងដោយព្រះសិវលិង្គឈ្មោះត្រីភូវនេស្វរៈមិនតែប៉ុណ្ណោះទេបងប្អូនព្រះអង្គក៏បានកសាងប្រាសាទសម្រាប់ឧទ្ទិសដល់អាទិទេពផ្សេងទៀតដែរគេកត់សម្គាល់ឃើញថាសំណង់ស្ថាបត្យកម្មក្នុងរជ្ជកាលរបស់ព្រះអង្គភាគច្រើនគឺមានទំហំធំជាងក្នុងរជ្ជកាលស្ដេចមុនតួយ៉ាងដូចជាប្រាសាទប្រាង្គវិសាលភាពរាជធានីបដិមាសិលាចារឹកនិងអ្វីជាច្រើនទៀតគឺសុទ្ធតែមានទំហំធំទាំងអស់
បងប្អូនក្រុមប្រាសាទកោះកេរមានទីតាំងស្ថិតនៅក្នុងភូមិស្រយ៉ង់ខាងជើងឃុំស្រយ៉ង់ស្រុកគូលែនខេត្តព្រះវិហារដែលមានចម្ងាយប្រមាណ120គីឡូម៉ែត្រពីខេត្តសៀមរាបទោះបីកោះកេរស្ថិតនៅជារាជធានីរបស់ខ្មែរក្នុងរយៈពេលតែជាង20ឆ្នាំក៏ដោយតែការកសាងនិងការអភិវឌ្ឍនៅទីនោះហាក់បីដូចជាមានគម្រោងទុកជាមុននិងមានប្លង់ច្បាស់លាស់ទាំងការកសាងការពង្រីកទីក្រុងការជ្រើសរើសទីតាំងកសាងបូជនីយដ្ឋាននិងកន្លែងផ្សេងៗទៀតសម្រាប់ឧទ្ទិសដល់អាទិទេពផ្សេងៗនៅក្នុងជំនឿព្រហ្មញ្ញសាសនានិងជាពិសេសទៅទៀតនោះគឺការកសាងលិង្គដែលមានទំហំធំអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនាងខ្ញុំតាំងពីដើមរហូតដល់ចប់បងប្អូនកុំទាន់ទៅណានាងខ្ញុំនឹងមានវីដេអូស្អាតដែលថតពីលើកំពូលប្រាសាទប្រាង្គសម្រាប់អ្នកថ្មីកុំភ្លេចណាជួយ Subscribe Channel L Style ម្នាក់មួយផងជួយ Like ជួយ Share ខ្ញុំនឹងមានវីដេអូថ្មីបន្តបន្ទាប់ទៀតដែលរៀបរាប់ពីការទស្សនាប្រាសាទនានាឆ្នាំថ្មីសូមឲ្យបងប្អូនទាំងអស់គ្នារកស៊ីទទួលទានមានបានគ្រប់គ្នាអរគុណជម្រាបលា